ឆ្ងាញ់ណាស់កូន T-Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អតួងតាមសេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនៅពេលនេះតែម្ដងគឺបានបញ្ជាក់ឲ្យដឹងថាករណីជំងឺ COVID-19 ដែលបានឆ្លងដល់ពលរដ្ឋរបស់កម្ពុជាក៏ដូចជាជនបរទេសនៅក្នុងប្រទេសកម្ពុជាគឺថែមចំនួន4ករណីទៀតហើយដែលក្នុងនោះគឺមួយករណីគឺជាជនជាតិបរទេសហើយនិង3ករណីទៀតនោះគឺទៅលើជនជាតិខ្មែរដែលធ្វើឲ្យចំនួននេះគឺកើនដល់107ករណីទូទាំងប្រទេសហើយគិតមកត្រឹមថ្ងៃនេះដល់ដែរគឺរដ្ឋាភិបាលក៏បានសម្រេចបាទបង្ហាញនៅតួលេខចុងក្រោយគឺចំនួន107ករណីដែលឆ្លងនៅវីរុស COVID-19 ដែលស្របពេលជាមួយគ្នានោះដែរគឺនៅឯខេត្តបន្ទាយមានជ័យមនុស្សចំនួន23នាក់រួមទាំងអ្នកដែលបានប៉ះពាល់ជាមួយស្ត្រីម្នាក់ដែលបម្រើការនៅហាងខារ៉ាអូខេឈ្មោះថា Star TV គឺមានផ្ទុក COVID-19 ត្រូវបានយកទៅរក្សាទុកដាច់ដោយឡែករយៈពេល14ថ្ងៃហើយនេះបើតាមការបញ្ជាក់របស់ឯកឧត្តមអភិបាលខេត្តបន្ទាយមានជ័យរាត្រីគឺបានបញ្ជាក់ថាមនុស្សចំនួន23នាក់ដែលត្រូវបានយកដាក់ទុកដោយឡែកដើម្បីតាមដានសុខភាពរបស់ខ្លួនរយៈពេល14ថ្ងៃដែលពាក់ព័ន្ធទៅនឹងជំងឺ COVID-19 ដោយក្នុងចំណោម23នាក់នៅឯខេត្តបន្ទាយមានជ័យនោះគឺថាមានមនុស្សមួយចំនួនដែលពាក់ព័ន្ធបាទនឹងប៉ះពាល់ជាមួយស្ត្រីអាយុ36ឆ្នាំដែលរកឃើញមានវិជ្ជមាន COVID-19 ត្រូវបានក្រសួងសុខាភិបាលដាក់ឲ្យនៅដាច់ដោយឡែកនិងពិនិត្យតាមដានជាបន្តពាក់ព័ន្ធទៅនឹងករណីនេះដែរគឺលោកអភិបាលក៏បានបញ្ជាក់ថាមានបាទជនជាតិថៃដែលធ្លាប់មានទំនាក់ទំនងជាមួយស្ត្រីខាងលើដែរនៅពេលដែលគាត់បានចូលទៅកំសាន្តច្រៀងលេងនៅឯខារ៉ាអូខេ Star TV ហើយឥឡូវនេះគឺត្រឡប់ទៅប្រទេសថៃវិញហើយដោយរកឃើញថាគាត់គឺផ្ទុកនៅជំងឺ COVID-19 បាទអញ្ចឹងយ៉ាងណាក៏ដោយស្ត្រីរូបនេះគឺបានស្ម័គ្រចិត្តមកធ្វើតេស្តលើកទី1កាលពីពេលកន្លងទៅប៉ុន្តែมันមាន COVID-19 ទេប៉ុន្តែដឹងថាខ្លួននៅតែមិនស្រួលហើយក៏សូមធ្វើតេស្តម្ដងទៀតបាទនៅពេលដែលធ្វើតេស្តម្ដងទៀតក៏រកឃើញ COVID-19 តែម្ដងបាទហើយចឹងទេគឺក្នុងចំណោមអ្នកទាំងអស់សរុបរហូតដល់23នាក់នោះដែលមានប្រវត្តិធ្លាប់ចូលច្រៀងខារ៉ាអូខេរួមរែកសប្បាយជាមួយនឹងស្ត្រីខារ៉ាអូខេនេះផងដែរបាទកញ្ញាមានស្ត្រីទេធម្មតាទេកញ្ញាទាំងប្រមាណអ្នកនឹងក៏ឥឡូវនេះគឺថាប្រមូលបានទាំង23នាក់យកដាក់ឲ្យនៅដាច់ដោយឡែកហើយមានមន្ត្រីសុខាភិបាលត្រួតពិនិត្យបាទអញ្ចឹងសូមឲ្យមានការប្រុងប្រយ័ត្នហើយរឿងរ៉ាវនេះគឺកើតឡើងខណៈដែលរាជរដ្ឋាភិបាលប្រកាសហើយថាសូមឲ្យបិទបាទខារ៉ាអូខេប៉ុន្តែនៅកន្លែងមួយចំនួនហ្នឹងលួចបើកចំហទ្វារសម្រាប់ឲ្យបងយើងនឹងចូលទៅជើងលេងរំរែកអីណាចាក់សិន DJ លោកកាយុអាបត់ដែលលោកកាយុចូលចិត្តជាងគេនោះស្អីគេតាមវាជើងទៅវាចាក់ថាស្នេហ៍បាទនិយាយពីថាឆ្លៀតបើកបាទឥឡូវបើកចុះបើកឡើងវាឆ្លងមែនហើយតែម្នាក់ទេហើយឮថាឆ្លងនឹងឆ្លងពីបរិសុទ្ធជនជាតិថៃទៀតដែលចូលខារ៉ាអូខេហ្នឹងបាទឥឡូវគេទៅថៃវិញគេទៅពិនិត្យ COVID ក្ដុងប្រកាសក្ដុងឃើញបាទស្រាប់តែក្ដុងប៉ះថាស្របសួរប្រវត្តិមុននឹងមកដល់ថៃវិញហ្នឹងធ្លាប់ទៅណាខ្លះចូលខារ៉ាអូខេនេះខារ៉ាអូខេនៅបន្ទាយមានជ័យ Star TV ឥឡូវស្ត្រីម្នាក់នៅក្នុងខារ៉ាអូខេក្នុងបន្ទប់ហ្នឹងដែលបានប៉ះពាល់នឹងនៅបន្ទប់រួមជាមួយនឹងបរិសុទ្ធថៃនឹងម្នាក់ដែរហ្នឹងគឺឆ្លង COVID-19 ទី1ទៅពិនិត្យអត់ឃើញទេស្រាប់តែអត់ស្រួលខ្លួនក្តៅខ្លួនក្អកទៅពិនិត្យលើកទី2មានមែនហើយឥឡូវនេះប្រមាណអ្នកទៀត20អ្នកជាងអ្នកដែលបានរួមបន្ទប់នឹងចេញចូលចាក់តកកចាក់កៅជើងស្រាបាទឥឡូវនេះគឺនៅឃុំអីគឺឃុំឲ្យដាក់នៅដាច់ដោយឡែក14ថ្ងៃតែម្ដង